World Bank approves $80 million in financing to support Cambodia's higher education. ធនាគារពិភពលោកអនុម័តកញ្ចប់ថវិកាចំនួន80លានដុល្លារសហរដ្ឋជាការផ្តល់ហិរញ្ញប្បទានឬក៏ការផ្តល់ហិរញ្ញវត្ថុណាក្នុងការជួយគាំទ្រ Cambodia's higher education ឧត្តមសិក្សារបស់ប្រទេសកម្ពុជាឬក៏ឧត្តមសិក្សាកម្ពុជា The World Bank has approved $80 million in financing to support Cambodia's efforts to improve the quality of higher education and research, a press release said on Tuesday. ធនាគារពិភពលោកបានអនុម័តនៅទឹកប្រាក់ចំនួន80លានដុល្លារសហរដ្ឋក្នុងការផ្តល់ជំនួយហិរញ្ញវត្ថុដើម្បីគាំទ្រ efforts ការប្រឹងប្រែងឬក៏កិច្ចប្រឹងប្រែងរបស់ប្រទេសកម្ពុជាក្នុងការ improve ណាជំរុញឬក៏ពង្រឹងគុណភាព higher education ឧត្តមសិក្សាឬក៏ការសិក្សាថ្នាក់ឧត្តមសិក្សានិង research ការសិក្សាស្រាវជ្រាវនេះបយងតាម press release សេចក្តីប្រកាសព័ត៌មានមួយបានចេញផ្សាយកាលពីថ្ងៃអង្គារកន្លងទៅ The 6-year project will support the efforts of 9 higher education public institutions to develop well-qualified graduates and research projects that contribute to the country's economic development. គម្រោងដែលមានរយៈពេល6ឆ្នាំនេះនឹងជួយ support គាំទ្រទៅដល់កិច្ចប្រឹងប្រែងឬក៏ការប្រឹងប្រែង higher education public institutions មានគ្រឹះស្ថានឧត្តមសិក្សាសាធារណៈចំនួន9ដើម្បីអភិវឌ្ឍឬក៏បង្កើតណា develop ហ្នឹងណា well qualified graduates ណា graduate មានអនុសិទ្ធដែលរៀនចប់ហ្នឹងណា well qualified មានដែលមានគុណវុឌ្ឍណាល្អគ្រប់គ្រាន់ research projects និងគម្រោងសិក្សាស្រាវជ្រាវនានាដែលចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាផងដែរ Some 32,000 students including above 13,000 women will benefit from its activities which will include updating curricular training lecturers and digitalizing the delivery of education the press release said បើយោងតាមសេចក្តីប្រកាសព័ត៌មានដដែលនោះគឺសិស្សប្រមាណជា 32,000 នាក់តែក្នុងនោះមាននិស្សិតសាហរកនិស្សិតណាយ៉ាងប្រែងចឹងក៏បានដែរស្រី 13,000 នាក់នឹងទទួលបានអត្ថប្រយោជន៍ពីសកម្មភាពខាងលើនេះសកម្មភាពរបស់គម្រោងណាណាដែលក្នុងនោះគឺមានរួមបញ្ចូលនៅការ updating curricular មានថាការធ្វើបច្ចុប្បន្នភាពទៅលើកម្មវិធីសិក្សា training lecturers ការបណ្ដុះបណ្ដាលគ្រូណាគ្រូគឺស្នើលើគ្រូថ្នាក់មហាវិទ្យាល័យណា and digitalizing the delivery of education នឹងការធ្វើ digital នីយកម្មទៅលើការផ្ដល់ជូនណានៅការអប់រំអញ្ចឹងនេះគឺជាដំណឹងល្អសម្រាប់គ្រឹះស្ថានឧត្តមសិក្សាគឺថ្នាក់មហាវិទ្យាល័យណាគឺដែលទទួលបានជំនួយពីធនាគារពិភពលោកក្នុងការពង្រឹងបន្ថែមទៀតបងឯងអាចរកមើលពួកមានបន្ថែមបានហើយសម្រាប់វត្តចង់សាខ្សែតអ្នកខ្សែតនៅទទួលសិស្សរៀនរាល់ថ្ងៃគឺតម្លៃសិក្សា25ដុល្លារសិក្សារយៈពេល1ឆ្នាំហើយថាខ្សែតយើងរៀនខ្សែតចំណងជើង
ការបកប្រែវេយ្យាករណ៍ពាក្យអំណានចុះពួកឯងមើលបន្ថែមដោយសារតែមានច្រើនខ្ញុំមិនអាចរៀបរាប់ទេហើយការសាតាមរយៈវីដេអូមេរៀនយើងអត់មានបរិញ្ញាបត្រផ្ទាល់អនឡាញទេវគ្គសិក្សាយើងថតទុករៀបចំទុកផ្ដល់ឯកសារវីដេអូទីយកចូលសិក្សាបានគ្រប់ម៉ោងពេលវេលាទីកន្លែងឲ្យតែមានប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងពួកចាប់អារម្មណ៍ចុះឈ្មោះថាកសែតគឺអាចទៅតាម page គេដូចឬក៏ Telegram គេដូច support បានតែខ្សែគឺទូអនសិស្សច្រើនរហូតដល់ឥឡូវនេះគឺប្រហែលជាជិត1100នាក់ហើយដែលសិស្សបាននឹងកំពុងសិក្សាជំរាបប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានជំរាបលា